្រប់គ្រងអំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្រមទាំងគណៈបពប្រឆាំងរបស់លោកសំរងស៊ីនិងលោកកឹមសុខាបានព្រមព្រៀងគ្នាមួយអន្លើថានឹងបញ្ឈប់រាល់អំពើហិង្សាគ្រប់រូបភាពតាមព្រះរាជតម្រិះរបស់ព្រះមហាក្សត្រគណៈបកគូចំនួនទាំងពីរបានបើកកិច្ចប្រជុំកំពូលបិទទ្វារមួយនៅព្រឹកថ្ងៃច័ន្ទនេះនៅឯមន្ទីររដ្ឋសភាជាតិដោយប្រើពេលវេលាប្រមាណ7 5ម៉ោងដើម្បីដោះស្រាយវិបត្តិនយោបាយក្រោយការបោះឆ្នោតគណៈបកប្រជាជនកម្ពុជាដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកសខេងលោកសាយឈុំនិងសហការីរបស់លោកចំនួន3រូបចំណែកឯគណៈបកសង្គ្រោះជាតិដឹកនាំដោយលោកសំរងស៊ីលោកកឹមសុខានិងលោកប៉ុលហំព្រមទាំងមន្ត្រីជាន់ខ្ពស់របស់គណៈបកចំនួន3រូបផ្សេងទៀតនៅក្នុងសេចក្តីថ្លែងការណ៍រួមគ្នាគណៈបកទាំងពីរបានព្រមព្រៀងគ្នាចំនួន3ចំណុចធំៗដែលរួមមានសន្យាថានឹងមិនឈប់រាល់អំពើហិង្សាគ្រប់រូបភាពដែលរួមមានការគប់ដុំថ្មនិងការប្រើប្រាស់អាវុធដែលបានបណ្ដាលឲ្យជនរងគ្រោះម្នាក់ស្លាប់បាត់បង់ជីវិតនិងរងរបួសជាច្រើនអ្នកកាលពីយប់ថ្ងៃអាទិត្យភាគីទាំងពីរបានព្រមព្រៀងគ្នាថានឹងបង្កើតយន្តការមួយដើម្បីកែតម្រង់ការបោះឆ្នោតនាពេលខាងមុខនេះតែមិនមែនកែប្រែសមាជិកកោជបទេគឺកែប្រែនីតិវិធីបោះឆ្នោតដ៏សាមញ្ញរបស់កោជបតែប៉ុណ្ណោះនឹងចំណុចចុងក្រោយភាគីទាំងពីរនឹងបន្តជួបចរចាគ្នានៅគ្រប់កម្រិតដើម្បីដោះស្រាយបញ្ហាជាតិការចរចានៅព្រឹកថ្ងៃច័ន្ទនេះគណៈបកទាំងពីរមិនទាន់ជជែកដល់ការចូលរួមកិច្ចប្រជុំសភាដំបូងតាមការកោះអញ្ជើញរបស់ព្រះមហាក្សត្រដែលគ្រោងធ្វើនៅថ្ងៃទី23ខាងមុខនេះនឹងការចូលរួមបង្កើតរដ្ឋាភិបាលចម្រុះព្រមទាំងការបែងចែកដំណែងក្នុងរដ្ឋសភានៅឡើយទេលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានប្រាប់ក្នុងអង្គសន្តិសុខសែតក្រោយពីបញ្ចប់នៃកិច្ចប្រជុំថាគឺយើងនៅមានចំណុចខុសគ្នាមួយចំនួនយើងគួរតែបង្កើតគណៈកម្មការឯករាជ្យមួយដើម្បីស៊ើបអង្កេតរោគការពិតរោគយុតិធម៌ជូនម្ចាស់ឆ្នោតដើម្បីធ្វើយ៉ាងម៉េចឲ្យម្ចាស់ឆ្នោតលោកអស់ចិត្តនេះជាចំណុចដែលគណៈបកសង្គ្រោះជាតិនៅតែសំណូមពរឲ្យមានការបង្កើតគណៈកម្មការដដែលខាងគណៈបកប្រជាជនលោកថាទេឥឡូវត្រូវផ្អែកទៅលើលទ្ធផលនៃការបោះឆ្នោតហើយត្រូវតែគោរពព្រះរាជសារព្រះមហាក្សត្រចូលប្រជុំហើយយើងនៅសល់ពេលមួយអាទិត្យទៀតចាប់ពីពេលនេះរហូតដល់ថ្ងៃទី23យើងនឹងខិតខំរិះរោចមជ្ឈបាយណាមួយដើម្បីភាគីទាំងពីរអាចនឹងទទួលយកបានគណៈបកសង្គ្រោះជាតិបានទាមទារឲ្យរដ្ឋាភិបាលបង្កើតគណៈកម្មការចម្រុះមួយដើម្បីស៊ើបអង្កេតលទ្ធផលបោះឆ្នោតដោយមានការចូលរួមពីអង្គការសហប្រជាជាតិតែត្រូវបានគណៈបកប្រជាជនកម្ពុជាបានទាត់ចោលលោកប្រាក់សុខុនមន្ត្រីតំណាងគណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ថាសំណើនេះមិនអាចទៅរួចទេគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅក្រមរក្សាខមនុញ្ញដែលជាស្ថាប័នកំពូលមានអាណត្តិនៅក្នុងការវិនិច្ឆ័យអំពីលទ្ធផលនៃការបោះឆ្នោតហើយគឺថាបានធ្វើសេចក្តីសម្រេចរបស់ខ្លួនហើយគឺបកគលអាសនៈ68កៅអីជូនគណៈបកប្រជាជន55កៅអីជូនគណៈបកសង្គ្រោះជាតិហើយយើងមិនអាចហើយមិនមានសិទ្ធិបកថយក្រោយនោះទេលោកបណ្ឌិតឡៅមង្ហៃអ្នកវិភាគឯករាជ្យមួយរូបបានបញ្ជាក់ថាការបដិសេធរបស់គណៈបកប្រជាជនមិនចង់ឲ្យបង្កើតគណៈកម្មការដោះស្រាយបញ្ហាភាពមិនប្រក្រតីក្នុងអំឡុងពេលបោះឆ្នោតដោយសារតែមានការពិតខ្លះដែលបានលាក់បាំងក៏ប៉ុន្តែលោកបានសង្កត់ធ្ងន់ថាការចរចានេះមិនមានភាគីណាមួយទៅបង្ខំគេឲ្យធ្វើតាម 100% បានទេហើយក៏មិនអាចបដិសេធ 100% បានដែរលោកបណ្ឌិតឡៅមង្ហៃបានឲ្យដឹងថាការចរចានៅព្រឹកនេះអាចទទួលយកបាននៅយន្តការកំណែទម្រង់កោជបដែលលោកជឿជាក់ថាអាចនឹងពិនិត្យមើលនៅភាពមិនប្រក្រតីក្រោយការបោះឆ្នោតបានពីរាជធានីភ្នំពេញខ្ញុំហេងរស្មី VOA